នៅក្នុងកម្មវិធីផ្សាយព័ត៌មានថ្ងៃត្រង់ទូរទស្សន៍ CNC បើយោងតាមបទស្សនកិច្ចផ្លូវរដ្ឋរបស់លោកមុនជាអ៊ីននឹងមកបំពេញទស្សនកិច្ចផ្លូវរដ្ឋចាប់ពីថ្ងៃទី14ដល់ថ្ងៃទី16ខែមីនាឆ្នាំ2019បើនិយាយជារួមគឺស្អែកនេះគឺនឹងចាប់ផ្ដើមជាផ្លូវការហើយថាតើទំនាក់ទំនងរវាងកម្ពុជានិងកូរ៉េខាងត្បូងសប្តាហ៍ថ្ងៃនេះបានឈានដល់ណាទៅហើយក្នុងពេលដែលយើងដឹងហើយថាកម្ពុជាបច្ចុប្បន្ននេះទាំងទំនាក់ទំនងក្រៅតែពីកូរ៉េខាងត្បូងក៏មានជាមួយនឹងប្រទេសដទៃទៀតប៉ុន្តែថ្ងៃនេះយើងមកចាប់អារម្មណ៍ស្របពេលដែលមុនមួយថ្ងៃនៃដំណើរទស្សនកិច្ចរដ្ឋរបស់លោកមុនជីនមកដល់កម្ពុជាជួបនឹងលោកអាន់ចន្ទថ្លាដើម្បីលំអិតអំពីរឿងនេះបាទសូមជម្រាបសួរបាទបាទជម្រាបសួរលោកប៊ុនសំផុសកញ្ញាស្រីពៅនិងកញ្ញាវិជ្ជការបាទចាជម្រាបសួរបាទលោកចន្ទថ្លាជួយជម្រាបជូនទៅកាន់ទស្សនិកជនបន្តិចថាតើតំណែងតំណងសេដ្ឋកិច្ចពាណិជ្ជកម្មរវាងកម្ពុជានិងកូរ៉េខាងត្បូងនោះបានកើតមានតាំងពីពេលណាមកដែរបាទបាទយើងសង្កេតឃើញតំណែងតំណងការភ្ជាប់តំណែងតំណងការទូតរវាងកម្ពុជានិងសាធារណរដ្ឋកូរ៉េដែលយើងហៅថាកូរ៉េខាងត្បូងហ្នឹងគឺចាប់ផ្ដើមឡើងវិញគឺនៅឆ្នាំ1997ប្រហែលឆ្នាំនេះគឺនៅពេលដែលចាប់ផ្ដើមយើងសង្កេតឃើញមានការវិនិយោគពីសំណាក់ប្រទេសកូរ៉េខាងត្បូងមកកាន់កម្ពុជាហ្នឹងគឺទៅលើរោងចក្រទៅផ្នែកវិស័យកាត់ដេរហើយក្រោយមកគឺនៅដើមទសវត្សរ៍ឆ្នាំ2000ឆ្នាំ2003 2004យើងឃើញសន្ទុះនៃការចាប់ផ្ដើមការរីកចម្រើនវិស័យសំណង់នៅប្រទេសកម្ពុជានឹងគឺមកមុនដំបូងគេគឺប្រទេសកូរ៉េនេះឯងដែលគួរឲ្យកត់សម្គាល់ដែលចូលជំរុញជួយឲ្យសកម្មភាពនៃការវិនិយោគវិស័យសំណង់របស់កម្ពុជានឹងគឺរីកចម្រើនពីឆ្នាំ2004 2005រហូតទៅដល់មុនវិបត្តិសេដ្ឋកិច្ចពិភពលោកវិបត្តិសេដ្ឋកិច្ចសកលឆ្នាំ2008ហើយក្រោយមកទៀតប្រទេសកូរ៉េនៅតែបន្តការវិនិយោគហើយបើយើងនិយាយអំពីតំណែងតំណងពាណិជ្ជកម្មរវាងកម្ពុជានិងកូរ៉េនឹងគេសង្កេតឃើញស្គាល់ការរីកចម្រើនខ្លាំងនឹងបន្ទាប់ពីមានកិច្ចព្រមព្រៀងពាណិជ្ជកម្មសេរីរវាងអាស៊ាននិងកូរ៉េខាងត្បូងអញ្ចឹងពាណិជ្ជកម្មសេរីអាស៊ាននិងកូរ៉េខាងត្បូងនឹងគឺជាកលឹះជាកូនសោមួយដែលជំរុញឲ្យតំណែងតំណងពាណិជ្ជកម្មរវាងកម្ពុជានិងកូរ៉េនឹងមានការរីកចម្រើនខ្លាំងដោយសារតែកម្ពុជាជាសមាជិកមួយរបស់អាស៊ានដែលយើងចូលជាសមាជិកអាស៊ានហ្នឹងកាលពីថ្ងៃ30ខែមេសាឆ្នាំ1999អញ្ចឹងជាការកត់សម្គាល់យើងឃើញបន្ទាប់ពីបន្ទាប់ពីកិច្ចព្រមព្រៀងពាណិជ្ជកម្មសេរីកូរ៉េអាស៊ានឃើញតំណែងនាំពាណិជ្ជកម្មកម្ពុជាហ្នឹងកូរ៉េឃើញកើនឡើងរហូតទៅដល់បើយើងគិតតួលេខចុងក្រោយឆ្នាំ2016ហ្នឹងពាណិជ្ជកម្មទ្វេភាគីកើនបានប្រមាណជា100ដល់119លានដុល្លារពីឆ្នាំ2017កើនដល់153ហើយ2018ដែលកន្លងទៅថ្មីថ្មីនេះគឺកើនដល់160លានដុល្លារសម្រាប់ប្រទេសទាំងពីរហើយក្នុងស្ថានភាពនៃការវិនិយោគដូចគ្នាប្រទេសកូរ៉េចាប់តាំងពីមានតំណែងតំណងការទូតឡើងវិញកូរ៉េបានបណ្ដាក់ទុនវិនិយោគនៅប្រទេសកម្ពុជានឹងក្នុងទឹកប្រាក់ប្រមាណជាក្នុងទឹកប្រាក់ប្រមាណជា4800លានដុល្លារហើយពាណិជ្ជកម្មកម្ពុជាកាលពីឆ្នាំ2018ទ្វេភាគីប្រមាណជាជិត1000លានដុល្លារនឹង975លានដុល្លារនឹងបើយើងធៀបកាលពីឆ្នាំ1997គឺកើនឡើងប្រមាណរង្វង់20ដងឯណោះបាទ
ចាលោកចន្ទ្លានេះខ្ញុំចង់ឲ្យលោកបញ្ជាក់លម្អិតបន្ថែមបន្តិចទៀតពាក់ព័ន្ធទៅនឹងទំនាក់ទំនងសេដ្ឋកិច្ចពាណិជ្ជកម្មរវាងប្រទេសទាំងពីរកម្ពុជាកូរ៉េថាតើមានកត្តាអ្វីដែលជំរុញឲ្យទំនាក់ទំនងសេដ្ឋកិច្ចពាណិជ្ជកម្មទ្វេភាគីរវាងប្រទេសទាំងពីរមានការកើនឡើងជាលំដាប់យ៉ាងដូចនេះចាបាទយើងឃើញគោលនយោបាយរបស់ប្រទេសទាំងពីរកម្ពុជាបើកចំហជើងមេឃមានថាបើកចំហក្នុងការតាក់ទាញអ្នកវិនិយោគពីគ្រប់ទិសទីនៃបណ្ដាប្រទេសនានានៅលើពិភពលោកប្រទេសណាក៏ដោយឲ្យតែមានចំណាប់អារម្មណ៍ក្នុងការបង្កើនទំនាក់ទំនងពាណិជ្ជកម្មនិងការវិនិយោគជាមួយកម្ពុជាកម្ពុជាមើលឃើញថានឹងផ្ដល់ឱកាសដល់ផលចំណេញទៅដល់ផ្នែកសេដ្ឋកិច្ចរបស់ខ្លួនកម្ពុជានឹងបើកទូលាយនឹងពង្រឹងចាប់ផ្ដើមពង្រឹងកិច្ចសហប្រតិបត្តិការជាបន្តបន្ទាប់ដោយដែលយើងធ្វើជាមួយនឹងប្រទេសកូរ៉េជាដើមហើយសម្រាប់ប្រទេសកូរ៉េសហគ្រាសប្រមាណជាជាង200កំពុងតែប្រតិបត្តិការនៅប្រទេសកម្ពុជាហើយក្នុងនោះកូរ៉េក៏បានដើរតួនាទីសំខាន់មួយក្នុងចំណោមបណ្ដាប្រទេសដែរជាដៃប្រទេសដៃគូអភិវឌ្ឍផ្សេងទៀតដែលចូលរួមចំណែកផ្ដល់គេហៅថាជំនួយអភិវឌ្ឍផ្លូវការ ODA ដល់កម្ពុជាក្នុងទឹកប្រាក់ប្រមាណជា670លានដុល្លារមួយក្នុងចំណុចនេះគេសង្កេតឃើញថាហេតុផលដែលធ្វើឲ្យប្រទេសទាំងពីរហ្នឹងកាន់តែខិតជិតគ្នាដោយសារតែការផ្ដល់ផលប្រយោជន៍សេដ្ឋកិច្ចរវាងគ្នានិងគ្នាទៅវិញទៅមកហ្នឹងគឺបានល្អតាមតែស្របតាមទៅនឹងគោលដៅដែលប្រទេសទាំងពីរហ្នឹងចង់បាននេះពេលបច្ចុប្បន្នយើងឃើញទិសដៅគោលនយោបាយឆ្ពោះមកទិសខាងត្បូងរបស់ប្រទេសកូរ៉េខាងត្បូងដែលយើងទិសខាងត្បូងហ្នឹងគឺផ្ដោតទៅក្នុងតំបន់អាស៊ាននេះឯងហើយទិសដៅនៃការទំនាក់ទំនងការតាក់ទាញអ្នកវិនិយោគពីកូរ៉េពីសំណាក់ប្រមុខដឹកនាំរដ្ឋាភិបាលកម្ពុជាហ្នឹងក៏បានចង់និយាយថាបានផ្ដល់នៅឱកាសទៅដល់ទំនាក់ទំនងប្រទេសទាំងពីរដែលតាក់ទាញធ្វើឲ្យមានការវិនិយោគហើយយើងបានដឹងហើយថ្មីថ្មីគឺកូរ៉េបានវិនិយោគរោងចក្រដំឡើងរថយន្តនឹងម៉ូតូនៅបាវ៉ាត់ឡើងរថយន្តនៅតំបន់សេដ្ឋកិច្ចពិសេសនៅកោះកុងហើយផលិតផលកូរ៉េក៏កំពុងតែចរាចរពេញនិយមនៅទីផ្សារប្រទេសកម្ពុជាហើយកម្ពុជាក៏នាំផលិតផលកសិកម្មទៅប្រទេសកូរ៉េហើយក្រៅពីនោះមានដូចជាផលិតផលសម្ភារបំពាក់អីជាដើមប្រទេសកូរ៉េបញ្ញាទេសចរកូរ៉េជាប្រទេសដែលមានទេសចរច្រើនលំដាប់ទី4ទី5បាទយើងគិត5 6ប្រទេសនៅកម្ពុជានឹងគឺមានកូរ៉េមួយហើយក្នុងមួយឆ្នាំមួយឆ្នាំក្នុងរង្វង់ប្រមាណជា300,000អ្នកភ្ញៀវទេសចរកូរ៉េមកទស្សនានៅប្រទេសកម្ពុជាបាទចា៎លោកអានចន្ទ្លានយើងឃើញថាបើតាមរយៈសេចក្តីប្រកាសព័ត៌មានរបស់ក្រសួងការបរទេសនិងសហប្រតិបត្តិការអន្តរជាតិកម្ពុជាបានបញ្ជាក់ឲ្យដឹងថានៅក្នុងដំណើរបំពេញទស្សនកិច្ចធ្វើរដ្ឋរបស់ឯកឧត្តមមូជាអ៊ីននៅកម្ពុជាគឺនឹងមានការចូលបង្គំគាល់អង្គព្រះមហាក្សត្រព្រមទាំងមានជំនួបវិភាសាជាមួយនឹងសម្ដេចជួយរដ្ឋមន្ត្រីនិងមានការចុះហត្ថលេខាលើកិច្ចព្រមព្រៀងមួយចំនួនថែមទៀតផងថាតើតាមរយៈដំណើរទស្សនកិច្ចធ្វើរដ្ឋរបស់ឯកឧត្តមមូជាអ៊ីននៅកម្ពុជានៅពេលនេះនឹងផ្ដោតទៅលើបញ្ហាសំខាន់សំខាន់អ្វីខ្លះនោះចា៎បាទពីរសៀលថ្ងៃទី12ម្សិលមិញនេះខ្ញុំបានទទួលការអនុញ្ញាតបានសម្ភាសឯកឧត្តមអូណាក់យ៉ុងឯកអគ្គរដ្ឋទូតសាធារណរដ្ឋកូរ៉េប្រចាំនៅកម្ពុជាហ្នឹងដែលយើងហៅថាកូរ៉េត្បូងហ្នឹងគឺឯកឧត្តមបានលើកឡើងថាដំណើរទស្សនកិច្ចផ្លូវរដ្ឋនេះគឺជាដំណើរទស្សនកិច្ចលើកទី3ហើយសម្រាប់ថ្នាក់ដឹកនាំកម្ពុជារបស់ប្រទេសកូរ៉េខាងត្បូងហើយការដំណើរទស្សនកិច្ចនេះគឺធ្វើឡើងស្របទៅនឹងទិសដៅនៃការ
ចំពោះមន្ទីរខាងត្បូងនៃគោលនយោបាយរបស់ប្រទេសកូរ៉េខាងត្បូងដែលក្នុងនោះអាដាមបានលើកឡើងថាវាជាដំណើរទស្សនកិច្ចនេះគឺជាមូលដ្ឋានក្នុងការរៀបចំដើម្បីប្រារព្ធនៅកិច្ចប្រជុំកំពូលកូរ៉េអាស៊ានហើយនឹងកិច្ចប្រជុំកំពូលកូរ៉េមេគង្គដែលក្នុងនោះកម្ពុជាស្ថិតនៅក្នុងជាសមាជិករបស់អាស៊ានស្ថិតនៅក្នុងមហាអនុតំបន់ទន្លេមេគង្គដែលមានកិច្ចការជាច្រើនដែលជាប់ពាក់ព័ន្ធនឹងកម្ពុជាដែលកម្ពុជាមានតួនាទីសំខាន់នៅក្នុងកិច្ចការនេះដូច្នេះហើយដំណើរទស្សនកិច្ចនេះគឺស្របទៅនឹងគោលនយោបាយរបស់ប្រទេសកូរ៉េហើយស្របទៅនឹងបរិបទនៃការវិវត្តនយោបាយរយៈកាលចុងក្រោយស្របទៅនឹងបរិបទដែលប្រទេសកូរ៉េមើលឃើញថាគោលនយោបាយរបស់ខ្លួនដែលដាក់ចេញរយៈកាលចុងក្រោយនេះគឺនឹងអាចផ្ដល់នូវផលប្រយោជន៍ដល់ប្រទេសកូរ៉េត្បូងនិងតំបន់និងសមាជិកប្រទេសដែលជាសមាជិកនៅក្នុងតំបន់អាស៊ាននេះទៀតអញ្ចឹងចំណុចទាំងអស់នេះគឺបានបង្ហាញថាកម្ពុជាកំពុងតែបង្ហាញនឹងដើរតួនាទីសំខាន់នៅក្នុងក្របខ័ណ្ឌនៅក្នុងតំបន់ក៏ដូចជានៅលើឆាកអន្តរជាតិបាទសូមអរគុណលោកអានចន្ទថ្លាបាទសូមអរគុណសូមជម្រាបលាជម្រាបលាលោកអានចន្ទថ្លា